មើលបងប្អូនណាមើលណាអើយលយបងប្អូនលយឯងលយបងប្អូននេះបានលយហើយបានលយបងប្អូនស្គាល់ឯងមានបងប្អូនណាស្គាល់ឯងខមមិនមួយមើលខមមិនណាស្គាល់មួយមើលអានឹងគេហៅអីគេហ្នឹងអើបងប្អូនស្គាល់អត់អូបាទតើគេអូយyou